មានមោទនភាពដែលបានមានវត្តមានលោកទៀវមុសុហួរតំណាងរាជគណៈបសុជាតិបាទអាចដល់ញោចម្រើនជាពិសេសបងប្អូនយុវជនយុវនារីរបស់យើងបានមកច្រើនមែនទែនដូច្នេះទស្សនវិជ្ជាថ្ងៃនេះអាចបង្ហាញអំពីការសិក្សាបន្ថែមទៅលើស្មារតីនៃការតស៊ូប្រឆាំងជាមួយរបបផ្ដាច់ការអ្នកមីងក៏បានជៀបស្បាអំពីទស្សនវិជ្ជាផ្សេងៗនៃការតស៊ូរៀបរាប់របស់អ្នកបកប្រែអំបញ្ញមិញដែលសុទ្ធសឹងតែជាអ្នកតស៊ូនាសម័យនោះអញ្ចឹងទេសង្ឃឹមថាថ្ងៃនេះគឺជាអនុស្សាវរីយ៍មួយសម្រាប់ដាស់ស្មារតីការតស៊ូសម្រាប់បងប្អូនយើងបន្តទៀតនាពេលអនាគតអញ្ចឹងសូមផ្ញើវីដេអូនេះសម្រាប់ដល់បងប្អូនជុំជាទាំងអស់ហើយថ្ងៃមួយយើងនឹងសង្ឃឹមថានាំយុវជនរបស់យើងមកទស្សនកិច្ចនេះដើម្បីសិក្សាបន្ថែមអំពីការតស៊ូនៃជីវិតរបស់ប្រជាកម្ពុជារបស់យើងបាទបន្ថែមនៅមីងមានការជុំជើងនៅពេលនេះយើងមកគោរពវិញ្ញាណខណ្ឌនេះតស៊ូដើម្បីលទ្ធិប្រជាធិបតេយ្យនៃប្រទេសកូរ៉េខាងត្បូងហើយនៅពេលនេះយើងនៅទីក្រុងមួយដ៏ពិសេសគឺទីក្រុងគួនជូជាហៅថាទីក្រុងពលឺនៃប្រជាធិបតេយ្យដូច្នេះក្នុងនាមយើងជាអ្នកប្រជាធិបតេយ្យជាអ្នកដែលតស៊ូដើម្បីផលប្រយោជន៍ជាតិពេលណាយើងនិយាយអំពីប្រជាធិបតេយ្យយើងនិយាយអំពីសិទ្ធិសេរីភាពយើងជាមនុស្សយើងនិយាយអំពីយុត្តិធម៌យើងនិយាយអំពីភាពរុងរឿងហើយភាពស្មើគ្នាហើយយើងនិយាយអំពីការដឹកនាំមួយដែលឈរលើនីតិរដ្ឋពេលណាយើងនិយាយអំពីប្រជាធិបតេយ្យយើងនិយាយអំពីប្រជាពលរដ្ឋជាធំយើងប្រឆាំងជាដាច់ខាតនៅរបបណាដែលជារបបផ្ដាច់ការនិយមយោធានិយមយើងអត់ត្រូវការទេសុខចិត្តតលីជីវិតសុខចិត្តចូលគប់សុខចិត្តឲ្យគេវាយក៏ប៉ុន្តែយើងដាក់ដៃចុះដើម្បីឲ្យប្រជាធិបតេយ្យមកយើងគឺអត់ទេប្រជាធិបតេយ្យមិនអាចដើរមកយើងបានទេលុះត្រាតែយើងតស៊ូទោះបីក្នុងនៅពេលនេះខ្ញុំសូមគោរពនៅស្មារតីនៅវីរភាពបងប្អូនយើងជាពិសេសសកម្មជននៃគណៈបក្សសង្គ្រោះជាតិនៅក្នុងប្រទេសដែលកំពុងតែតស៊ូដោយស្ងាត់ស្ងៀមក៏ដោយតែបងប្អូននៅតស៊ូបងប្អូនមិនចោះចូលនៅគណៈបក្សប្រជាជនកម្ពុជាទេហើយខ្វួយខ្វួយជាពលករទូនៅកូរ៉េខាងត្បូងនៅជប៉ុននៅម៉ាឡេស៊ីក្តីនៅឯប្រទេសថៃនៅទូទាំងកន្លែងទាំងអស់គឺថាគួយគួយនឹងឯងគឺគួយគួយបានស្រូបយកអ្វីហៅថាខ្លឹមសារនៃប្រជាធិបតេយ្យនៅប្រទេសដូចជាប្រទេសកូរ៉េហើយគួយគួយត្រូវតែងើបឈរឡើងគួយគួយត្រូវតែរួមកម្លាំងគ្នាសាមគ្គីគ្នាតើគួយគួយអាចនៅប្រទេសជប៉ុននៅប្រទេសកូរ៉េបន្តទៅទៀតទេអត់ទេអ្វីដែលលោកហ៊ុនសែនធ្វើខុសជាងគេបំផុតគឺអនុញ្ញាតឲ្យខ្មោចហើយដូចជាដេញឲ្យខ្មោចពួរចេញពីប្រទេសខ្មោចគួយគឺជាសសរទ្រូងនៃប្រទេសជាតិនៃសេដ្ឋកិច្ចជាតិក៏ប៉ុន្តែគេបានដេញឲ្យខ្មោចមានជំរឿសក្រៅតែពីទៅចាក់ចេញពីមាតុភូមិជាទីស្នេហារបស់ខ្មោចទេដូច្នេះខ្មោចមកដល់នេះហើយខ្មោចត្រូវតែស្រូបយកអ្វីដែលជាគោលការណ៍អ្វីដែលជាខ្លឹមសារអ្វីដែលជាឧត្តមគតិអ្នកស្នេហាជាតិដើម្បីប្រជាធិបតេយ្យដូច្នេះនៅពេលនេះខ្ញុំសូមគោរពនៅវិញ្ញាណខណ្ឌអ្នកប្រជាធិបតេយ្យនៅកូរ៉េក៏ដូចជាទូតទាំងសកលលោកជាពិសេសវិញ្ញាណខណ្ឌបងប្អូនជាពលរដ្ឋយើងមានទាំងពលករមានទាំងមន្ត្រីរាជការមានទាំងនិស្សិតយុវជនដែលបានបូជាជីវិតស្លាប់ដោយអយុត្តិធម៌បំផុតដោយកំភ្លើងអាវុធនៃជនផ្ដាច់ការតែកងកម្លាំងពិសេសរបស់លោកហ៊ុនសែនយើងមិនអាចទុករបៀបនេះបានទេអញ្ចឹងហើយបើយើងទៅតែតស៊ូបន្តទៅទៀតដើម្បីប្រជាធិបតេយ្យជាយោប្រជាធិបតេយ្យជាយោប្រជាធិបតេយ្យជាយោប្រជាធិបតេយ្យកម្ពុជាជាយោប្រជាធិបតេយ្យកម្ពុជាបាទអញ្ចឹងដូចជាថ្ងៃ24នៅថ្ងៃអាទិត្យថ្ងៃបាតកម្មដើម្បីប្រឆាំងនឹងការបោះឆ្នោតរបស់ពលរដ្ឋខ្មែរនៅប្រទេសកូរ៉េសូមបងប្អូនចូលរួមបានច្រើនដើម្បីយើងខ្លាយទៅជាកម្លាំងសាមគ្គីមួយដ៏ធំដើម្បីប្រឆាំងជាមួយរបបប្រជាការនៅទីក្រុងភ្នំពេញ